តើអ្នកធ្លាប់មានអារម្មណ៍ថាមានសម្លេងអ្វីមួយកំពុងហៅអ្នកពីចម្ងាយទាំងដែលអ្នកដឹងច្បាស់ថានៅទីនេះគ្មានមនុស្សរស់នៅនោះទេឥឡូវនេះសូមបិទភ្លើងពាក់កាសហើយត្រៀមខ្លួនចូលទៅក្នុងសាច់រឿងសម្លេងបំពេកូននៅវេលាម៉ោង3រឿងនេះគឺជាស្នាដៃនិពន្ធបែបប្រឌិតដែលបង្កើតឡើងសម្រាប់តែការកម្សាន្តតែប៉ុណ្ណោះតួអង្គទីកន្លែងនិងព្រឹត្តិការណ៍នៅក្នុងរឿងមិនសំដៅទៅលើបុគ្គលឬហេតុការណ៍ពិតប្រាកដណាមួយឡើយខ្ញុំឈ្មោះសុភ័ក្រខ្ញុំគឺជាអ្នកនិពន្ធរឿងសៀវភៅព្រេងបុរាណនិងរឿងរ៉ាវអាថ៌កំបាំងម្នាក់ដើម្បីស្វែងរកការបំផុសគំនិតក្នុងការសរសេរសៀវភៅថ្មីៗខ្ញុំបានសម្រេចចិត្តជួបផ្ទះបុរាណមួយខ្នងដែលស្ថិតនៅដាច់ស្រយាលពីភូមិឋានរបស់គេនៅក្នុងខេត្តកំពង់ធំវាគឺជាផ្ទះឈើពីរជាន់បែបបុរាណធ្វើពីឈើប្រណិតពណ៌ខ្មៅរលោងប៉ុន្តែមានសភាពចាស់ទ្រុឌទ្រោមទៅតាមពេលវេលារបស់វាផ្ទះនេះស្ថិតនៅកណ្ដាលទួលមួយដែលព័ទ្ធជុំវិញទៅដោយវាលស្រែធំល្វឹងល្វើយនិងមានដើមត្នោតខ្ពស់ៗឈរត្រដែតកាត់មេឃថ្ងៃដំបូងដែលខ្ញុំឈានជើងមកដល់ខ្យល់អាកាសនៅទីនោះត្រជាក់ខុសពីធម្មតាទោះបីជាវាគឺជាពេលថ្ងៃក៏ដោយតាចាស់ម្នាក់ដែលមានឈ្មោះថាតាអិនដែលជាអ្នកមើលការខុសត្រូវនៅក្នុងផ្ទះនេះបានប្រកួតសារមកឲ្យខ្ញុំទាំងទឹកមុខស្ងួតហួតហែងគាត់មិនសូវនិយាយស្ដីច្រើននោះទេប៉ុន្តែមុនពេលគាត់ដើរចេញទៅវិញគាត់បានងាកមកសម្លឹងមើលមុខខ្ញុំរួចនិយាយដោយសំឡេងស្អកៗថាក្មួយប្រុសបើកាលណាឮសំឡេងចម្លែកនៅពេលយប់ជាពិសេសបន្ទាប់ពីពាក់កណ្ដាលអាធ្រាត្រទៅចូលកំបើកបង្អួចកុំឆ្លើយតបហើយសំខាន់បំផុតកុំព្យាយាមស្វែងរកពិភពសំឡេងនោះឲ្យសោះដេកទៅជឿតាមតែពាក្យចាស់បុរាណទៅមិនខុសទេនៅពេលនោះខ្ញុំគ្រាន់តែញញឹមបន្តិចរួចងក់ក្បាលយល់ព្រមតាមការគួរសមក្នុងនាមជាអ្នកនិពន្ធម្នាក់ខ្ញុំមិនមែនជាមនុស្សដែលជឿទៅលើរឿងខ្មោចព្រាយបិសាចដោយងាយៗនោះទេខ្ញុំគិតថាសម្ដីរបស់គាត់គ្រាន់តែជាជំនឿមិនសមហេតុផលរបស់មនុស្សចាស់នៅតាមស្រុកស្រែចម្ការតែប៉ុណ្ណោះប៉ុន្តែខ្ញុំមិនបានដឹងខ្លួនទាល់តែសោះថាការសម្រេចចិត្តមកស្នាក់នៅទីនេះគឺជាការដើរចូលទៅក្នុងឋាននរកទាំងរស់យប់ដំបូងក៏បានឈានចូលមកដល់មេឃងងឹតស្លុបគ្មានពន្លឺព្រះច័ន្ទហើយក៏គ្មានផ្កាយដែរមានតែពន្លឺអំពូលម៉ែត្រពណ៌លឿងទន់ខ្សោយដែលខ្ញុំបានតភ្ជាប់នៅក្នុងបន្ទប់ធ្វើការនៅជាន់ទី2ខ្ញុំអង្គុយនៅមុខកុំព្យូទ័រយួរដៃសំឡេងចុច keyboard ចេះកាត់ភាពស្ងប់ស្ងាត់នៃរាត្រីដ៏ស្ងាត់ជ្រងំនោះនៅខាងក្រៅបង្អួចងងឹតសូន្យឈឹងមើលមិនឃើញអ្វីទាំងអស់ក្រៅពីស្រមោលដើមត្នោតតែប៉ុណ្ណោះនៅម៉ោង 2:30 នាទីរំលងអាធ្រាត្រខួរក្បាលរបស់ខ្ញុំចាប់ផ្ដើមស្ពឹកស្រពន់នៅទាំងពីរក៏ធ្ងន់បើកមិនចង់រួចខ្ញុំក៏បានសម្រេចចិត្តបិទកុំព្យូទ័ររួចដើរទៅដេកនៅលើគ្រែចាស់ដែលមានមុងពណ៌សចងជុំវិញភាពនឿយហត់នេះបានធ្វើឲ្យខ្ញុំគេងលក់យ៉ាងឆាប់រហ័សប៉ុន្តែមិនយូរប៉ុន្មានខ្ញុំស្រាប់តែភ្ញាក់ដឹងខ្លួនឡើងវិញដោយសារតែភាពត្រជាក់វាត្រជាក់ខ្លាំងរហូតដល់ធ្វើឲ្យខ្ញុំរួញខ្លួនខ្ញុំបោកភ្នែកឡើងទាំងងងុយងាកទៅមើលនាឡិកាដៃដែលដាក់នៅលើតុចំហៀងគ្រែហើយត្រនិចនាឡិកាបង្ហាញចាំម៉ោង3គត់ភ្លាមនោះភាពស្ងាត់ជ្រងំត្រូវបានកាត់ផ្តាច់ដោយសំឡេងអាថ៌កំបាំងមួយវាគឺជាសំឡេងរបស់មនុស្សស្រីកំពុងតែច្រៀងបំពេកូនសំឡេងនោះអន្លង់អន្លោចផ្អែមល្ហែមប៉ុន្តែបង្កប់ទៅដោយភាពក្រៀមក្រោះនិងត្រជាក់ស្រេបដល់ខួរឆ្អឹងខ្នងវាហាក់ដូចជាអណ្ដែតមកតាមខ្យល់ពីវាលស្រែដ៏ល្វឹងល្វើយនៅខាងក្រៅផ្ទះខ្ញុំដេកស្ដាប់ទាំងស្រឡាំងកាំងហើយខ្ញុំបានគិតថាតើមានមនុស្សស្រីឯណាមកអង្គុយច្រៀងបំពេកូននៅកណ្ដាលវាលស្រែងងឹតឈឹងនៅម៉ោង3ទៀបភ្លឺបែបនេះសំឡេងនោះមិនមែនឮសូរខ្សោយពីចម្ងាយនោះទេវាហាក់ដូចជាកំពុងតែអណ្ដែតវិលជុំវិញផ្ទះឈើដែលខ្ញុំកំពុងតែដេកនេះឯង
ខ្ញុំព្យាយាមយកភួយមកគ្របក្បាលអាចិតបတ်ត្រជាទាំងសងខាងប៉ុន្តែបទចម្រៀងនោះនៅតែអាចជ្រាបចូលទៅក្នុងក្រអៅត្រចៀករបស់ខ្ញុំបានយ៉ាងច្បាស់អ្វីដែលគួរឲ្យខ្លាចជាងនេះទៅទៀតនោះគឺបទចម្រៀងនោះវាជាសំឡេងវែងអន្លាយដែលមនុស្សរស់មិនអាចធ្វើបានឡើយសំឡេងនោះបន្លឺឡើងអស់រយៈពេល7កន្លះម៉ោងទើបវារសាត់ទៅវិញបន្តិចម្ដងនៅពេលដែលមេឃជិតភ្លឺយប់ដំបូងរបស់ខ្ញុំបានកន្លងផុតទៅទាំងក្តីមន្ទិលនិងភាពភ័យខ្លាចដែលមិនទាន់រកចម្លើយឃើញព្រឹកឡើងខ្ញុំប្រញាប់ដើរចូលទៅក្នុងភូមិដើម្បីស្វែងរកតាអិនខ្ញុំបានជួបគាត់កំពុងតែអង្គុយផឹកកាហ្វេនៅក្រោមដើមឈើធំមួយខ្ញុំមិនបង្អង់យូរឡើយខ្ញុំក៏បានដើរទៅអង្គុយទៅមកគាត់រួចសួរចំថាតាអិនជួបមិញម៉ោង3ទៀបភ្លឺខ្ញុំឮសំឡេងមនុស្សស្រីច្រៀងបំពេកូននៅវាលស្រែក្បែរផ្ទះតើមានអ្នកចិញ្ចឹមកូនខ្ចីនៅម្ដុំនោះមែនទេដៃរបស់តាអិនដែលកំពុងតែកាន់កែវកាហ្វេស្រាប់តែញ័រទៅត្រើតរហូតធ្វើឲ្យទឹកកាហ្វេកំពប់បន្តិចនៅលើតុគាត់ងើបមុខឡើងសម្លឹងមើលខ្ញុំដោយបើកភ្នែកធំមុខរបស់គាត់ឡើងស្លេកគាត់បានដកដង្ហើមធំរួចខ្សឹបប្រាប់ខ្ញុំដោយសំឡេងញ័រថាក្មួយប្រុសតាប្រាប់ហើយមែនទេថាបើឮអ្វីកុំខ្វល់ឲ្យសោះសំឡេងដែលក្មួយឮនោះមិនមែនជាសំឡេងមនុស្សរស់នោះទេតាមការរៀបរាប់របស់តាអិនកាលពីប្រហែលជា20ឆ្នាំមុនផ្ទះឈើបុរាណដែលខ្ញុំកំពុងតែស្នាក់នៅនេះធ្លាប់ជាកម្មសិទ្ធិរបស់ប្តីប្រពន្ធវ័យក្មេងមួយគូស្ត្រីដែលជាភរិយាមានឈ្មោះថាស្រីនឿននេះគឺជាស្ត្រីម្នាក់ដែលមានសម្រស់ស្អាតប៉ុន្តែមានវាសនាអភ័ព្វនៅពេលដែលនាងមានផ្ទៃពោះជិតគ្រប់ខែប្តីរបស់នាងបានចាកចេញទៅធ្វើការនៅទីក្រុងហើយក៏លួចមានស្រីថ្មីចោលនាងរួចហើយក៏បាត់ដំណឹងសូន្យឈឹងស្រីនឿនត្រូវរស់នៅឆ្លងទន្លេតែម្នាក់ឯងនៅក្នុងផ្ទះឈើដាច់ស្រយាលនោះទាំងក្តីទន្ទឹងរង់ចាំនិងភាពឯកាជាអកុសលកូនប្រុសរបស់នាងដែលបានកើតមកបាន3ថ្ងៃក៏ស្រាប់តែមានជំងឺគ្រុនក្តៅរួចក៏ស្លាប់បាត់បង់ជីវិតនៅក្នុងរោងពងដៃរបស់នាងនៅវេលាម៉ោង3ទៀបភ្លឺការបាត់បង់កូនជាទីស្រឡាញ់បូករួមជាមួយនឹងការក្បត់ចិត្តរបស់ប្តីរបស់នាងបានធ្វើឲ្យនាងធ្លាក់ខ្លួនឆ្កួតវង្វេងនាងមិនព្រមយកសាកសពកូនរបស់នាងទៅកប់នោះទេនាងបីសាកសពកូនរបស់នាងដែលចាប់ផ្ដើមធំក្លិនស្អុយរលួយដើរចុះឡើងនៅក្នុងផ្ទះនិងតាមវាលស្រែថែមទាំងច្រៀងបំពេកូនរៀងរាល់យប់រហូតដល់យប់មួយភាពជិះចាប់ដល់កម្រិតកំពូលស្រីនឿនក៏បានសម្រេចចិត្តយកខ្សែគោមកចងសម្លាប់ខ្លួនជាមួយនឹងជើងក្អែកនៃផ្ទះឈើជាន់ទី2ទាំងដៃរបស់នាងនៅអោបក្រសោបកូនចប់នឹងទ្រូងតាអិនបាននិយាយបញ្ចប់ដោយទឹកមុខរន្ធត់វិញ្ញាណរបស់នាងមិនបានទៅចាប់ចិត្តនោះទេកំហឹងនិងក្តីស្រឡាញ់ចំពោះកូនបានធ្វើឲ្យនាងខ្លាចទៅជាព្រីបំពេកូននាងតែលេចខ្លួននិងច្រៀងបំពេកូននៅវេលាម៉ោង3ទៀបភ្លឺដើម្បីស្វែងរកកូនរបស់នាងឬស្វែងរកអ្នកមកជំនួសកន្លែងរបស់ប្តីនាងបើទោះបីជាបានឮរឿងរ៉ាវដ៏គួរឲ្យខ្លាចនេះក៏ដោយជំរឿចិត្តរបស់អ្នកនិពន្ធរបស់ខ្ញុំបែរជាមានអារម្មណ៍ថានេះគឺជាសាច់រឿងដ៏ល្អអស្ចារ្យសម្រាប់សៀវភៅរបស់ខ្ញុំគិតថាវាគ្រាន់តែជាការភ័ន្តច្រឡំឬជាបាតុភូតសម្លេងអេកូតាមវាលស្រែតែប៉ុណ្ណោះខ្ញុំក៏បានសម្រេចចិត្តស្នាក់នៅទីនោះបន្តទៀតដោយមិនគិតថាគ្រោះថ្នាក់កំពុងតែខិតជិតមកដល់ខ្លួនខ្ញុំនោះទេនៅយប់ទី2ក៏បានមកដល់ស្ងប់ស្ងាត់ខុសពីធម្មតាគ្មានសូម្បីតែសំឡេងខ្យល់ខ្ញុំអង្គុយសរសេររឿងរ៉ាវរបស់ស្រីនឿនចូលទៅក្នុងកុំព្យូទ័រយូរដៃរបស់ខ្ញុំរួចហើយក៏បានឮសំឡេងដូចជាមាននរណាម្នាក់ដើរនៅលើកម្រាលឈើខាងក្រោយខ្នងខ្ញុំក៏បានឈប់ចុចកុំព្យូទ័រមួយផ្លែតនៅផ្ទាំងត្រចៀកស្ដាប់ជាធម្មតាផ្ទះឈើចាស់អាចមានសំឡេងសត្វកណ្ដុររត់ប៉ុន្តែសំឡេងនេះមិនមែនជាសំឡេងសត្វឡើយវាដូចជាសំឡេងជើងរបស់មនុស្សដើរជាតិធ្ងន់ដើរចេញពីបន្ទប់ដេក
សម្ដៅមកកាន់តុធ្វើការរបស់ខ្ញុំនៅពេលនោះខ្ញុំក៏បានងាកក្រោយយ៉ាងលឿនខ្ញុំមិនបានឃើញមនុស្សនោះទេប៉ុន្តែអ្វីដែលខ្ញុំបានឃើញធ្វើឲ្យខ្ញុំសឹងតែមិនជឿភ្នែករបស់ខ្លួនឯងនៅលើកម្រាលឈើពណ៌ខ្មៅដែលមានធូលីដីស្ដើងមានស្នាមជើងរបស់មនុស្សដែលប្រឡាក់ដោយភក់ស្រស់ៗដើរចេញពីបន្ទប់ដេកមកដាច់ត្រឹមក្រោយកៅអីរបស់ខ្ញុំទឹកភក់នោះមានក្លិនឆ្អាបដូចជាទឹកលូនិងមានកំទេចស្មៅក្រៀមៗជាប់ជាមួយបេះដូងរបស់ខ្ញុំចាប់ផ្ដើមលោតខុសពីធម្មតាខ្ញុំបានប្រាប់ខ្លួនឯងថានេះប្រហែលជាមានអ្នកណាម្នាក់លួចចូលមកក្នុងផ្ទះរបស់ខ្ញុំក៏បានក្រោកឈររួចយកពិលមកកាន់រួចដើរពិនិត្យមើលគ្រប់ជ្រុងជ្រោយទាំងក្នុងទូខោអាវនិងក្រោមគ្រែប៉ុន្តែគ្មានស្លាកស្នាមមនុស្សទាល់តែសោះទ្វារនិងបង្អួចទាំងអស់ត្រូវបានចាក់សោចិត្តពីខាងក្នុងដូច្នេះតើស្នាមជើងនេះមកពីណានៅម៉ោង 2:50 នាទីរំលងអាធ្រាត្រខ្ញុំមិនហ៊ានចូលដេកនោះទេខ្ញុំអង្គុយនៅលើកៅអីបើកភ្លើងឲ្យភ្លឺពេញបន្ទប់ភាពតានតឹងក៏ចាប់ផ្ដើមក្រោតដណ្ដប់ខួរក្បាលរបស់ខ្ញុំស្រាប់តែនៅពេលនោះខ្ញុំក៏បានឮសំឡេងមួយទៀតវាមិនមែនជាសំឡេងជើងដើរនោះទេវាគឺជាសំឡេងអង្រឹងដែលគេចង់យល់ប៉ុន្តែនៅក្នុងបន្ទប់របស់ខ្ញុំគ្មានអង្រឹងសូម្បីតែមួយខ្ញុំក៏បានងាកទៅសម្លឹងមើលជញ្ជាំងឈើនៅខាងស្ដាំដៃពន្លឺក្រោមអំពូលម៉ែត្របានចេះស្រមោលរបស់ខ្ញុំទៅលើជញ្ជាំងប៉ុន្តែនៅក្បែរស្រមោលរបស់ខ្ញុំមានស្រមោលខ្មៅស្រពិចស្រពិលមួយទៀតដែលមិនមែនជារបស់ខ្ញុំឡើយវាគឺជាស្រមោលរបស់មនុស្សស្រីម្នាក់កំពុងតែអង្គុយចោងហោងដៃទាំងពីររបស់នាងកំពុងតែធ្វើកាយវិការដូចជាកំពុងតែយល់អង្រឹងឬបំបើកូនហើយក៏មានសំឡេងខ្សឹបខ្សៀវតិចៗលាន់ឮថាស៊ូគេងទៅកូនខ្ញុំភ័យខ្លាចខ្លាំងណាស់រហូតដល់ថ្នាក់ទន់ដៃទន់ជើងដួលចុះពីលើកៅអីខ្ញុំក៏បានយកដៃញីភ្នែកខ្លួនឯងរួចសម្លឹងមើលទៅជញ្ជាំងនោះម្ដងទៀតស្រមោលមួយនោះក៏បានបាត់ទៅវិញភ្លាមនៅសល់តែភាពទទេស្អាតញើសត្រជាក់ក៏ចាប់ផ្ដើមហូរស្រក់ចុះមកតាមជើងសក់របស់ខ្ញុំហើយនៅពេលនោះទើបខ្ញុំដឹងច្បាស់ថាអ្វីដែលតែអិននិយាយមិនមែនជារឿងប្រឌិតទៀតឡើយផ្ទះនេះមានវិញ្ញាណអាក្រក់ស្នាក់នៅពិតប្រាកដមែននៅពេលនោះខ្ញុំក៏បានមើលនាឡិកាហើយវាគឺជាម៉ោង 3 គត់ភ្លាមនោះអំពូលភ្លើងនៅក្នុងបន្ទប់របស់ខ្ញុំស្រាប់តែភ្លឹបភ្លែតរួចក៏រលត់ភ្លឹបធ្វើឲ្យផ្ទះទាំងមូលនេះងងឹតសូន្យឈឹងហើយសំឡេងនោះវាក៏បានត្រឡប់មកវិញយប់នេះបទចម្រៀងបំពេកូនមិនមែនឮសូរមកពីវាលស្រែខាងក្រៅទៀតឡើយវាបន្លឺឡើងយ៉ាងច្បាស់ខ្លាំងណាស់គឺបន្លឺឡើងចេញពីក្នុងបន្ទប់គេងរបស់ខ្ញុំតែម្ដងសំឡេងនោះត្រជាក់និងស្អកហាក់ដូចជាមនុស្សស្រីម្នាក់ឈរជ្រាបនៅក្បែរត្រចៀករបស់ខ្ញុំក៏បានលើកទូរស័ព្ទដៃឡើងបើក flash ទាំងដៃញ័រទៅត្រឹកខ្ញុំបានបំភ្លឺភ្លើងទៅកាន់ទិសដៅនៃបន្ទប់គេងហើយនៅពេលនោះខ្ញុំបានឃើញទិដ្ឋភាពមួយដែលធ្វើឲ្យខ្ញុំសឹងតែកាំងបេះដូងស្លាប់នៅនឹងកន្លែងនៅចំកណ្ដាលគ្រែគេងរបស់ខ្ញុំមាននារីម្នាក់អង្គុយបែរខ្នងនាងពាក់អាវពណ៌សរហែករញ៉េរញ៉ៃប្រឡាក់ទៅដោយស្នាមឈាមក្រៀមនិងដីភក់ខ្មៅសក់របស់នាងវែងអន្លាយធ្លាក់ចុះមកដល់កម្រាលគ្រែសក់នោះសើមជោកនិងមានក្លិនស្អុយរលួយដូចជាសាកសពត្រាំទឹកនៅក្នុងដៃរបស់នាងកំពុងតែបីក្រណាត់មួយដុំយ៉ាងប្រុងប្រយ័ត្ននាងយកខ្លួនទៅឆ្វេងទៅស្ដាំយឺតៗជាមួយនឹងការច្រៀងបំពេកូនដល់សំឡេងក្រលួតនៅពេលនោះខ្ញុំមិនអាចគ្រប់គ្រងស្មារតីរបស់ខ្លួនឯងបានទៀតទេខ្ញុំក៏បានស្រែកឡើងទាំងក្តីរន្ធត់ថាអ្នកណាគេនឹងឆាប់ចេញទៅឲ្យឆ្ងាយទៅបទចម្រៀងបំពេកូនស្រាប់តែឈប់ផ្ទះឈើទាំងមូលក៏បានធ្លាក់ចូលទៅក្នុងភាពស្ងាត់ជ្រងំស្ងាត់រហូតដល់ខ្ញុំអាចឮសំឡេងបេះដូងខ្លួនឯងលោតឌុកដាក់យ៉ាងខ្លាំង
នារីម្នាក់នោះក៏ចាប់ផ្ដើមងាកក្បាលរបស់នាងមកក្រោយជិតៗក្បាលរបស់នាងមិនបានងាកដូចជាមនុស្សធម្មតានោះទេវាបង្វិលក្រឡប់មកក្រោយ180ដឺក្រេលឺសូរសំឡេងឆ្អឹងបាក់បែកយ៉ាងគួរឲ្យរន្ធត់មុខរបស់នាងគ្មានសល់ទម្រង់ជាមនុស្សរស់ទៀតឡើយស្បែកមុខឡើងពណ៌ស្វាយស្អុយរលួយរហែកធ្លាយឃើញឆ្អឹងផ្គាមនៅទាំងសងខាងគ្មានប្រស្រីភ្នែកពណ៌ខ្មៅនោះទេមានតែក្របភ្នែកពណ៌សលៀនចេញមុខខាងក្រៅនិងមានដង្កូវវាចេញមុខថែមទៀតផងនាងបើកមាត់ដែលហែកវែងដល់ស្លុកត្រចៀកញញឹមដាក់ខ្ញុំទាំងកំហឹងឬស្រែកកំហុកទាំងសម្លេងស្អកធំថាឯងមកធ្វើឲ្យកូនខ្ញុំភ្ញាក់ញាក់ឯងត្រូវតែសងជីវិតកូនខ្ញុំវិញនេះក៏បានលាតដុំក្រដាសនៅក្នុងដៃរបស់នាងចេញអ្វីដែលនៅក្នុងនោះមិនមែនជាទារុទៀតឡើយប៉ុន្តែវាគឺជាលលាសក្បាលរបស់កូនក្មេងម្នាក់ដែលមានសក់ប៉ុន្មានសរសៃជាប់ជាមួយនឹងលលាសក្បាលនោះនារីម្នាក់នោះក៏ស្ទុះហោះចេញពីលើគ្រែសម្ដៅមករកខ្ញុំយ៉ាងលឿនដូចជាខ្យល់ព្យុះដៃទាំងសងខាងរបស់នាងមានក្រចកវែងខ្មៅសម្ដៅមកច្របាច់កខ្ញុំហើយនៅពេលនោះខ្ញុំក៏បានទីកៅអីឈើបោះសម្ដៅទៅរកនាងរួចប្រញាប់ងាកក្រោយរត់ចេញពីបន្ទប់ខ្ញុំបានរត់ចុះតាមចិនដាវយ៉ាងលឿនហើយនៅពីក្រោយខ្នងរបស់ខ្ញុំបានឮសំឡេងនាងហត់ដេញតាមនិងសំឡេងឆ្អឹងករបស់នាងបោកខ្ទប់នឹងចិញ្ចាំងឮសូរព្រមទាំងសំឡេងសាយកាក់កាយយ៉ាងប្រៃផ្សាយថារត់ទៅណាមកដេកជាមួយខ្ញុំមកធ្វើជាប្តីខ្ញុំមកនៅពេលដែលខ្ញុំរត់ដល់ទ្វារផ្ទះជាន់ក្រោមខ្ញុំព្យាយាមទាញកន្លឹះទ្វារបើកប៉ុន្តែទ្វារឈើដ៏ធំប្រែជាជាប់ណែនដូចជាគេចាក់ស៊ីម៉ង់ទោះបីជាខ្ញុំប្រឹងរង្គើខ្លាំងប៉ុណ្ណាក៏ដោយក៏វាមិនព្រមបើកដែរខ្ញុំក៏បានងាកក្រោយព្រាយស្រីនឿននោះកំពុងតែអណ្ដែតខ្លួនចុះតាមជណ្ដើរយឺតសក់វែងរបស់នាងវារវើកនៅលើអាកាសដូចជាសត្វពស់រាប់រយក្បាលនៅពេលនោះខ្ញុំគ្មានជម្រើសនោះទេខ្ញុំក្រឡេកមើលទៅកាន់បង្អួចក្បែរនោះហើយខ្ញុំក៏បានទាញដបទឹកជ័រធំមួយមកវាយបំបែកកញ្ចក់បង្អួចរួចលុតផ្លោះចេញទៅខាងក្រៅធ្លាក់ចូលទៅក្នុងវាស្រែសាមជោគទោះបីជាមានរបួសមុតកញ្ចក់ក៏ដោយខ្ញុំមិនហ៊ានឈប់មើលឡើយខ្ញុំរត់តាមវាស្រែដល់ងឹតស្លុបកាត់ភក់ហើយដួលម្ដងហើយម្ដងទៀតភ្លៀងក៏ចាប់ផ្ដើមធ្លាក់មកយ៉ាងខ្លាំងក៏លន់ក្រហមហាក់ដូចជាចង់ជួយបិទបាំងសម្លេងស្រែករបស់ខ្ញុំបើទោះបីជាខ្ញុំបានរត់ចេញឆ្ងាយចម្ងាយរាប់រយម៉ែត្រពីផ្ទះចង្រៃនោះក៏ដោយប៉ុន្តែនៅតាមផ្លូវដែលខ្ញុំរត់សម្លេងបំពេកូននោះនៅតែដេញតាមពីក្រោយខ្នងរបស់ខ្ញុំជាប់ជានិច្ចខ្ញុំបន្តរត់រហូតទៅដល់ផ្ទះតាអិននៅក្នុងភូមិទាំងសភាពទន់ខ្សោយសម្លៀកបំពាក់ប្រឡាក់ទៅដោយភក់ជោគជាប់ហើយក៏បានសន្លប់បាត់ស្មារតីនៅមុខផ្ទះរបស់គាត់នៅពេលដែលខ្ញុំដឹងខ្លួនឡើងវិញគឺនៅពេលថ្ងៃត្រង់បន្ទាប់ពីអ្នកភូមិនិងតាអិនបានជួយសង្គ្រោះនិងរំរបួសឲ្យខ្ញុំតាអិនអង្គុយសម្លឹងមើលខ្ញុំទាំងដកដង្ហើមធំរួចនិយាយថាក្មួយប្រឯងមានបនធំហើយដែលអាចត្រេកគេចពីកណ្ដាប់ដៃព្រាយស្រីនឿនបានមនុស្សជាច្រើនដែលដេកនៅទីនោះមិនដែលត្រឡប់មកវិញតែមានជីវិតនោះទេនៅថ្ងៃនោះខ្ញុំបានប្រមូលកាបូបនិងសម្ភារៈទាំងអស់ចាក់ចេញពីភូមិនោះភ្លាមដោយមិនហ៊ានងាកក្រោយសម្លឹងមើលផ្ទះឈើជើងក្អែកនោះម្ដងទៀតឡើយគម្រោងសរសេរសៀវភៅរឿងព្រេងរបស់ខ្ញុំត្រូវបានលុបចោលទាំងស្រុងដោយសារតែភាពរន្ធត់ដែលខ្ញុំបានជួបដោយផ្ទាល់ភ្នែកហើយវាបានបន្សល់ទុកនូវការដិតដាមដ៏គួរឲ្យរន្ធត់នៅក្នុងចិត្តរបស់ខ្ញុំរហូតមកដល់ពេលនេះរឿងរ៉ាវនេះបានកន្លងផុតទៅអស់រយៈពេលប្រហែលជា3ឆ្នាំមកហើយខ្ញុំបានត្រឡប់មករស់នៅក្នុងខុនដូទំនើបនិងមានសុវត្ថិភាពនៅកណ្ដាលទីក្រុងភ្នំពេញជុំវិញខ្លួនរបស់ខ្ញុំមានតែពន្លឺភ្លើងអគ្គិសនីនិងភាពអ៊ូអរនៃទីក្រុងប៉ុន្តែអ្វីមិនទាន់បញ្ចប់នៅឡើយទេរាល់យប់
នៅវេលាម៉ោង 3 ទៀបភ្លឺខ្ញុំតែងតែភ្ញាក់ដឹងខ្លួនឡើងទាំងបែកញើសជោគខ្លួនបេះដូងលូតខុសចង្វាក់ដោយសារតែខ្ញុំតែងតែលើសំឡេងខ្សឹបដល់ស្រទន់ចេញពីក្រោមគ្រែរបស់ខ្ញុំជាប់ជានិច្ចហើយនៅពេលដែលខ្ញុំព្យាយាមសម្លឹងមើលទៅចុងគ្រែខ្ញុំតែងតែឃើញស្រមោលមនុស្សស្រីសក់វែងក្បាលបាក់បត់ទៅម្ខាងឈរថ្មឹងនៅក្នុងភាពងងឹតដៃរបស់នាងកំពុងតែលូកចាប់ជើងរបស់ខ្ញុំបន្តិចម្ដងហាក់ដូចជានាងកំពុងតែរងចាំថ្ងៃដែលនាងអាចយកព្រលឹងរបស់ខ្ញុំទៅជាមួយនាងជារៀងរហូតរឿងសំឡេងបំពេកូននៅវេលាម៉ោង 3 ទៀបភ្លឺគឺជាស្នាដៃនិទានបែបរន្ធត់ដែលរំលេចពីការបាត់បង់ការក្បត់និងទុក្ខសោកដ៏ជ្រាលជ្រៅរបស់ម្ដាយម្នាក់ដែលបានបាត់បង់កូននិងបាត់បង់ក្តីសង្ឃឹមនៅក្នុងជីវិតមិនថារឿងនេះជាការប្រឌិតឬជារឿងព្រេងនោះទេវាបានរំលឹកយើងថាការធ្វេសប្រហែសចំពោះទំនួលខុសត្រូវការក្បត់ទំនុកចិត្តនិងការបាត់បង់អ្នកដែលយើងស្រឡាញ់អាចបន្សល់ទុកស្នាមរបួសផ្លូវចិត្តមិនងាយរលប់បានរឿងនេះក៏បានបង្រៀនយើងឲ្យចេះគោរពការព្រមានកុំប្រមាថអ្វីដែលយើងមិនទាន់យល់ឬសំខាន់ជាងគេត្រូវយកចិត្តទុកដាក់ចំពោះសុខភាពផ្លូវចិត្តរបស់ខ្លួននិងមនុស្សជុំវិញខ្លួននៅពេលណាម្នាក់កំពុងតែឆ្លងកាត់ការបាត់បង់ឬភាពឯកាការយកចិត្តទុកដាក់ការស្ដាប់និងការលើកទឹកចិត្តអាចជួយពួកគេឲ្យឆ្លងផុតវិបត្តិបានព្រោះនៅក្នុងជីវិតពិតអ្វីដែលគួរឲ្យខ្លាចបំផុតមិនមែនជាវិញ្ញាណឬភាពងងឹតនោះទេប៉ុន្តែគឺជាការបាត់បង់ក្តីស្រឡាញ់ក្តីសង្ឃឹមនិងការមិនអើពើចំពោះទុក្ខលំបាករបស់អ្នកដទៃចុះអ្នកទាំងអស់គ្នាយល់ឃើញដូចម្តេចដែរចំពោះរឿងមួយនេះសូមជួយបញ្ចេញមតិយោបល់អ្នកទាំងអស់គ្នានៅក្នុង comment ខាងក្រោមមកខ្ញុំបានដឹងផងហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយ